រូបិយប័ណ្ណរបស់រុស្ស៊ីធ្លាក់ចុះដល់កម្រិតទីបំផុតប្រាក់រូបរបស់រុស្ស៊ីធ្លាក់ចុះដល់កម្រិតទីបំផុតក្រោយពេលដែលពិភពលោកជាពិសេសពួកប្រជាមប្រទេសប្រកាសដាក់ទណ្ឌកម្មសេដ្ឋកិច្ចក្រោយពេលវាយលុកចូលប្រទេសអ៊ុយក្រែនប្រាក់រូបរបស់រុស្ស៊ីបានធ្លាក់ចុះដល់កម្រិតទីបំផុតធៀបនឹងប្រាក់ដុល្លារកាលពីថ្ងៃច័ន្ទទី28ខែកុម្ភៈបន្ទាប់ពីបណ្ដាប្រទេសលោកខាងលិច បានប្រកាសដាក់ទុនកម្មដរតឹងរឹងការ២ចុងសប្តាហ៍ចំពោះការវិលលោកលើអ៊ុយក្រែនរួមទាំងការដាក់ទុនកម្មលើទុនបម្រុងរូបិយប័ណ្ណរបស់ប្រទេសនេះផងដែរ អត្រាប្រាក់ដុល្លារធៀបទៅនឹងប្រាក់រូបបានកើនឡើង41.5%ពោលគឺ1ដុល្លារគឺកើនឡើងរហូតដល់ទៅ119រូបនៅក្នុងទីផ្សារហិរញ្ញវត្ថុនៅអាស៊ីហើយគេរំពឹងថាស្ថានភាពដុល្លារនឹងប្រាក់រូបនឹងឡើងទៅដល់53.77%បន្តទៀតក្រៅពីតែពិភពលោកបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបញ្ជាឲ្យបាក់ការដ្ឋានប្រដាប់អាវុធ នយខ្លែអែឲ្យមានការប្រុងប្រយ័ត្នខ្ពស់ការពីថ្ងៃអាទិត្យជាការឆ្លើយតបទៅនឹងការសងសឹករបស់លោកខាំងលេចចម្ពោះសង្គ្រាមរបស់លោកជាមួយនឹងអ៊ុយក្រែនដែលជាការវេប្រហារដ៏ធំបំផុតលើរដ្ឋអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2 ទលាគេគណ្ដាររបស់រុស្ស៊ីបានប្រកាសវិធានការមួយចំនួនការពីរថ្ងៃអាទិត្យដើម្បីគ្រប់គ្រងទៅដល់ទីផ្សារនៅក្នុងស្រុកខណៈដែលខ្លួនបានព្យាយាមគ្រប់គ្រងការទ្លាក់ចោះនៃទនកម្មដែលនឹងរៀបរៀងធនធានគៀមួយចំនួនពីប្រព័ន្ធទូតអន្តរជាតិស្វីស ទណីគារកម្ដាឡរុស្ស៊ីបាននិយាយថាខ្លួននឹងបន្តការទិញមាសនៅក្នុងទីផ្សារនៅក្នុងស្រុកចាប់ផ្ដើមការដេញថ្លៃទិញវិញដល់គ្មានដែនកំណត់និងបញ្ទុបបញ្ថយការរឹតបន្តឹងលើទីតាំងរូបិយប័ណ្ណបរទេសប ਾਕ ជំហររបស់ទណីគារ។